ស្វាគមន៍ដល់ទស្សនិកជនទាំងអស់គ្នាចា៎ឥឡូវនេះខ្ញុំបានមកដល់ទីតាំងនៅកន្លែងខរដែរគឺហូបសាម្ដងទីចា៎ឥឡូវគឺនៅនេះម៉ោង 6 កន្លះចា៎ហើយតាមធម្មតានៅក្នុងមួយថ្ងៃហ្នឹងគឺយើងខនទៅទីតាំងតាមម្ដងអញ្ចឹងនឹងថាតើសកម្មភាពនៅក្នុងការថតរឿងថ្មីរបស់យើងខ្ញុំនេះមានសកម្មភាពយ៉ាងណាសូមទស្សនាទាំងអស់គ្នាទូទៅផងដែរចា៎ ធម្មតាមើលមានអីចឹងមើលអត់មានអីទេបងអត់មានអីទេអាស័យធម្មតាមើលណាបងតាមពិតទៅអាស័យនេះគឺប្រពន្ធខ្ញុំឲ្យមកខ្ញុំទេខ្ញុំទុកប្រាំមើលវាពេលណាដែលខ្ញុំទៅប្រពន្ធខ្ញុំតែប៉ុណ្្នឹងឯងអូអាយស្មាននេះអូអញ្ចឹងឯងបើអារបស់ប្រពន្ធឲ្យចឹងគូណាទុកឲ្យស្រួលហ្នឹងមានអាយយកដុតឆែអស់ ai bị ngoài thân thì chơi cầm tàu ra đi với tàu ra đi với tàu ra đi với Con! Con!
tiền đi ạ. Anh sẽ phải mà đó nó xua anh chứ anh toạt tớ rồi. Ta tiền. Bay. Bay. Con toạt chơi. Ba chân. Ba à, chân. Con thiên tranh tranh. Con thiên tranh. Bay, bay, bay. Anh tên. Cái này, cái này, cái này. Lấy ấm. ចាសស្ដីទាំងអស់គ្នាបន្តពីបានទស្សនានៅវីដេអូឃ្លីបខ្លីៗដែលខ្ញុំបង្ហាញជូនអំពីសកម្មភាពជាក់ស្ដែងដែលយើងបានបង្ហាញថាតើនៅពេលដែលយើងថតនៅរឿងនិមួយៗហ្នឹងមានភាពលំបាកយ៉ាងម៉េចខ្លះដូចជារឿងកម្មចនាទី3ហ្នឹងអញ្ចឹងមានន័យថាយើងត្រូវតែបង្ហាញអំពីភាពជាក់ស្ដែងនៅក្នុងសម័យរបបប៉ុលពតចាអញ្ចឹងទៅសូម្បីតែតួអង្គនិមួយៗដូចនឹងខ្ញុំអញ្ចឹងក៏ត្រូវលាបដីលាបអីឲ្យខ្មៅថាឲ្យសម្លៀកព
អរគុណចំពោះការផ្ដល់ឱកាសនេះចាអញ្ចឹងខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកខ្ញុំនិងគ្រូជាក្រុមការងារនិងតួអង្គសម្ដែងផ្សេងៗចាចង់បង្ហាញជូនទោះជាទោះបីជាហត់នឿយយ៉ាងណាចាក៏យើងនៅតែខំប្រឹងចាបង្ហាញជូនឲ្យពុកម៉ែបងប្អូនទស្សនានៅសាច់រឿងដ៏ល្អផងដែរចាហើយអ្វីដែលសំខាន់ចាអឺ ទោះមានឧបសគ្គអីយ៉ាងណាក៏ដោយក៏ពួកយើងនៅតែខំប្រឹងដើម្បីបង្ហាញជូនហើយបើសិនជាពួកខ្ញុំទាំងអស់គ្នាមានការកោះឆ្គងការនិយាយលេងលើលោកខ្វះខាតអីសូមពុកម៉ែបងប្អូនចាគុំប្រកាន់ព្រះសាតែដូចជាពួកខ្ញុំអញ្ចឹងតាមធម្មតាពេលណាដែលសម្រាប់ពីការងារឬក៏យើងសម្រាប់ម៉ាស៊ីនអីអញ្ចឹងណាចាអញ្ចឹងយើងនិយាយលេងលេងសើចចាអ្នកខ្លះមុខស្ងួតទៅអ្នកខ្លះក៏ចិត្តនិយាយលេងច្រើនទៅចានឹងដើម្បីឲ្យការថតរបស់យើ